សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយចង់ចែករំលែកបងប្អូនចាគឺវិធីធ្វើផាក់ឡូវចាចំពោះគ្រឿងផ្សំវិញគឺត្រចៀកជ្រូកអណ្ដាតជ្រូកពោះវៀនមានច្រើនមុខតាមការចូលចិត្តគ្រឿងផាក់ឡូវអាចរកទិញនៅកន្លែងលក់ចាប់ហួយគ្រាប់ផ្កាចន្ទន៍គល់ស្លឹកគ្រៃរំដេងស្ករត្នោតទឹកប្រេងខ្យងអំបិលនិងម្សៅស៊ុបចាចំពោះវិធីធ្វើវិញគឺយកសាច់ជ្រូកគ្រប់មុខទាំងអស់យកមកលាងឲ្យស្អាតច្របាច់ទឹកអំបិលកោសចេញនៅជាតិរំអិលដែលមាននៅក្នុងពោះវៀននិងអណ្ដាតជ្រូកឲ្យបានស្អាតល្អរួចទុកមួយអន្លើដាក់ខ្លាញ់បន្តិចចូលក្នុងឆ្នាំងទុកឲ្យក្ដៅរួចដាក់ស្ករត្នោតគ្រាប់ផ្កាចន្ទន៍កូនស្លឹកគ្រៃរំដេងចូលកូរឲ្យសព្វរៀងឈ្ងុយបន្តិចទើបដាក់គ្រឿងផាក់ឡូវរួចចូលរួចបន្តកូរឲ្យឡើងក្រហមប្រើភ្លើងតិចៗដើម្បីកុំឲ្យខ្លោចបន្ទាប់មកទើបដាក់សាច់ទាំងអស់ចូលច្របល់ឡើងឲ្យសព្វទើបដាក់ទឹកប្រេងខ្យងអំបិលម្សៅស៊ុបបើស្ងួតដាក់ទឹកបន្តិចរំងាស់ឲ្យចូលជាតិបន្តិចទើបដាក់ទឹកចូលរួចទុកឲ្យពុះភ្លក់មើលឲ្យល្មមកុំឲ្យប្រៃពេកបន្តរំងាស់ឲ្យផុយសាច់និងរៀងរីងទឹកអស់សាច់ឡើងក្រហមទើបស្រង់សាច់ចេញរួចជាការស្រេចរបៀបធ្វើគឺស្រដៀងនឹងខគ្រាន់តែផាក់ឡូវគេរំងាស់ឲ្យរៀងអស់ទឹកបន្តិចទើបស្រង់យកតែសាច់ចេញចា៎អញ្ចឹងចំពោះវិធីធ្វើផាក់ឡូវគឺមានតែប៉ុណ្ណឹងសូមបងប្អូនទាំងអស់គ្នាជួយ like ជួយ share និង subscribe ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតចា៎សូមអរគុណ